ទូរទស្សន៍ជនជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទ្រទស្សន៍ខេត្តទីនិងនេះយកខ្ញុំសូមគ្រប់អញ្ជើញបងប្អូនជនរួមជាតិនិងប្រិមិត្តរួមតាមដានកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគឺព័ត៌មានថ្ងៃធ្វើការទី30ខែមករាឆ្នាំ2021យកថ្ងៃធ្វើការទី5ហាសនិបាតប៉ះលើកទី13បន្តធ្វើការអំពីធនធានមនុស្ស ไต้หนิงสับไซรอฮาพร้อมพร้อมนี้บรรดาวิธีนาการบังกาตบสกัดอาซ้อนจมงือไต้หนิงบำเพ็ญกาแบ่งใจกลุ่มอึดตุ้นวินิโยกก่อสร้างสำนักเกียร์สารวอนตั้งปีดามขึ้นนำแท้ตัวบรรจุชั้นน้ำออยสัมปอนอยู่วันจันทร์นึกแนวปลากรรมในสหจีบสาปอนดับบันเศรษฐกิจแค่ไต้หนิงไอเลนี่ส้มกรุบอันเชิญบางปอนจะรุมเจี๊ยดนึงไพรมัดรวมตามด้านในกรรมวิธีเมียนดอยต่อเติม ตุลาการจุนจิตติมิตรัยกันลองมกไงเทวกาตีพระมหาสันนิบาตตีดับไปรบบาปักบรรดาดำนังบรรทัดเทวกาอัมพีทนเทียนมนุยงตามกนาจตังมาชุมการเงียเตรียมเรียบจำทนเทียนมนุตรบานกันในปฏิบัติการมาชุมการยาลัยนโยบายกันนาเลขาถนักดักนอมจึงอดักนอมปตัวเลิกครบจุงจุ้ยจีประจำมัดจัดเทียนเนียหลักขันประเจียทีปไตสามกีเอกเพียบกระพวก ตนตึมหนึ่งนู้ดำเนินการตามแบบวิทยาศาสตร์เตรมเต้าสัตยานุมัติกรบจุงจุ้ยประสัตย์เพียบตามตุสลอกเทวตามจุมเฮียนิมวยนิมวยรอการเงียนิมวยนิมวยรอพนักนิมวยนิมวยรอกรมนิมวยนิมวยปีเตียบดอกปัวเทียนเนี้ยปรองประยัดหมดจัดลมอัดจากจะบ้าเทวดานาประกอบดันหนึ่งดำเนินการทนเทียนมนุตรบานอนุวัตเตตามจุมเฮียนหมดจัดจากจะบ้าประเจียทีปไตสัตยานุมัติ จมหอจะบานล้อตนตึมหนึ่งนุบานเพียวโวปันในยกรรมจากจะบ้าสำรับการในนิมวยนิมวยขนงเปจอบชนสาจิตไมเลิกดำบงโจรวมนึ่งโยงตามกรมมุกสัญญาดำในนิมวยนิมวยคณะปฏิบัติการมาชุมนิติกาติดใบเตอร์เทียเนียกุณเพียบจำนวนหนึ่งยันตกาสำสรับเทียเนียสนองกาลมนึงเทระเพียบโปรดทำไมอาภิวัตเจียบันตอบันตบนึ่งเมียนกาพลับโดเจียลำดับ ลมหนึ่งระเวียงบรรดาจำนวนตุลาการจุนจิตติมิตรัยดังใบจำเริงติดได้ยังเชียนโจดำหนักกาอภิวัตไม้เนื้อขนมระบายการนโยบายได้เลือกจุนมหาสันนิบาตดำนางตูเตียงประเทศเลือกตีดับใบระบาปักดักเก่งประมวยเพื่อไก่สำคัญนึ่งใบพนักเชียนมุกขนมนุพนักเชียนมุกอัมพีทนเทียนมนุตรบานจีเจนดำนางโยกแคตตุกดัก ขัดคอมเพียยิ้มประหดดอลเปียกันดอลสัตว์ตีมาเผยมุ้ยประเทศยังคลายตัวเจียประเทศอภิวัตตามกำหนดตื่นดาวสังคมนิยมนี่เจียกาปองประธนาให้กุเจียกุดาวขัดคอมร่วมระบอบประจีเจียตั้งมูลผ่องแดดดัมเบิลรวมจำแนกอันวัดกุดาวนุกล่าวปีกาบ่มพอกกุมฤทธิ์ประธนาอภิวัตประติเจียดดำนางจรัญจุบานอาอังท้ากาปุ่งริกทนเทียนมนุเจียพนักตุ่มลูกตุ่มเลี้ยยังจำใบมุ้ยกระนำสถานเพียบไปจบันนี้ การสมัครเพียบปัญญาระบบปฏิยึงจมุ่ยหนึ่งปีพบโลกขย่มจับตุกท้าในเจียจำนวนสำคัญบำเพ็ญระบบมาสนิบาตปักตูเต็มประเทศเลิกตีดับใบจำพวกการตุกขดเรื่องระบบสลามมหาวิทยาลัยเนียเนียที่ไปแทรกกำลังการประดุษไม่ใช่ประดัดยุติศาสตร์อภิวัตมนุกำพุ่งคลายตัวเจียกลุ่มศาสตร์สำคัญบำเพ็ญเนื่องเพียบบังเกิดการจำนำอารมณ์สังคมมุ้ยในบังเกิดจำนวนกุศลสังคมเนื่องคลายตัวเจียกำลังเจรจาคลังกล้าระบบปฏิเจต การบรรดาบรรดาทนเทียนมนุประกอบโดยคุณภาพกระปัวดำไปจำเริงเวียดนามอภิวัตกำลังเรียนเปิดขามุกนี้ยิ่งไปแทรกคือวิสัยอบรมสังกัดเงินดาววิสัยอบรมสกอลเรื่องอบรมมหาวิทยาลัยดำไปทั่วอย่างน้าบรรดาบรรดาบานทนเทียนมนุประกอบโดยคุณภาพกระปัวดำไปบำเรอการอภิวัตเศรษฐกิจสังคมในกรุ๊ปวิสัยระบบเวียดนามกำลังเรียนเปิดขามุกนี้เวียดนามก็จุดตาตรงแต่ยังไต ตุลาการจุนจิตติมิตรัยบังเจียกท้าขมิญวินโยกนะน้อมมกพลประโยชน์โดยเจียกาวินโยกสำหรับปริไซอบรมบรรดาบรรดาบังเกิดมูลฐานครื้อสำหรับการอภิวัตในประเทศอาศัยเหตุนุดำนางจุรวมหาสันนิบาตบานสำกัดเงินท้ากาอบรมเตยจัดตุกท้าวิสัยจำบัดเมียนกาพลักโดทำไมขลัง
ការវិនិយោគលើការអប់រំគឺជាការវិនិយោគសម្រាប់ការអភិវឌ្ឍផលិតផលនៃការអប់រំគឺជាមនុស្សហេតុនេះតំណាងគ្រប់រូបសង្គមថាក្រុមប្រជាពលខាងមុខនេះត្រូវការវិនិយោគដោយសកម្មដើម្បីអភិវឌ្ឍការអប់រំត្រូវកម្រិតជាពិសេសគឺការបណ្ដុះបណ្ដាលអប់រំសិលធម៌មនុស្សដើម្បីចំណន់វិកលមេងវៀតណាមត្រៀមធ្វើជាប្រជាពលរដ្ឋមានប្រយោជន៍ត្រៀមធ្វើជាម្ចាស់អនាគតនៃប្រទេសជាតិ ដើម្បីបំពេញនៅសមរម្យដីឆ្នៃប្រឌិតលើកទឹកចិត្តយុវជនឲ្យសំណើនៅគុលគំនិតការឆ្នៃប្រឌិតដំណោះស្រាយជាពិសេសគឺបណ្ដាដំណោះស្រាយមានចំណេះខ្ពស់អនុវត្តបច្ចេកវិទ្យាខ្ពស់ក្នុងការចូលរួមអនុវត្តភារកិច្ចជំនាញវិជ្ជាជីវៈសិក្សាស្រាវជ្រាវវិទ្យាសាស្ត្រក្នុងបណ្ដាវិស័យនៃជីវភាពរស់នៅ ខ្ញុំអាអង្គថាយុវជនគ្រប់រូបត្រូវមានមនសិការពីការទទួលខុសត្រូវរបស់ខ្លួនបន្ទាប់មកខិតខំប្រឹងប្រែងរៀនសូត្រនិងរត់ដំការងាររួមបញ្ចូលនៅបណ្ដាឯកទេសយ៉ាងពេញលេញដើម្បីក្លាយទៅជាប្រជាពលរដ្ឋមួយរូបនៅលើពិភពលោកយុវជនកុម្មុយនីស្តហូជីមិញនិងបណ្ដាអង្គការយុវជនវៀតណាមនិងរួមដំណើរជាមួយនឹងយុវជនដើម្បីបំពេញគ្រប់គ្រាន់នៅឯកទេសចំណេះដឹងនិងដំណើរការជួបរួមសមាហរណកម្មស៊ីជម្រៅជាមួយនឹងពិភពលោកទូរទស
ក្នុងបណ្ដាយុទ្ធសាស្ត្រទំលុះទំលាយមួយក្នុងបណ្ដាយុទ្ធសាស្ត្រទំលុះទំលាយក្នុងអន្តរការនេះការបង្កើតចលនារួមមុំអំពីគុណភាពធនធានមនុស្សក្នុងប៉ុន្មានឆ្នាំខាងមុខនេះ ទូរទស្សនជនជាទីមេត្រីកន្លងមកគណៈដឹកនាំបង្ការទប់ស្កាត់អាសន្នជំងឺខេត្តបានចាត់តាំងសន្និបាតតាមបណ្ដាញអនឡាញអំពីការងារបង្ការទប់ស្កាត់អាសន្នជំងឺកូវីដ-19លោកយើងវង្ថងអនុប្រធានគណៈកម្មាធិការប្រជាជនខេត្តធ្វើជាអធិបតីសន្និបាតដល់ដំណាក់ការនេះបច្ចុប្បន្ននៅខេត្តតេនិញជាសារវ័នទប់ស្កាត់បានអាសន្នជំងឺក៏ប៉ុន្តែប្រឈមមុខនឹងស្ថានភាពអាសន្នជំងឺកើតឡើងស្មុគស្មាញនៅខេត្តហៃយើង នឹងគួងនិនខេតក៏បានសំណើរោគប្រភពករណីដែលមកពីតំបន់អាសន្នជំងឺយោងតាមការរាយការណ៍ជាបន្តរបស់ក្រសួងសុខាភិបាលលោកយើងវង្ថងអនុប្រធានគណៈកម្មាធិការប្រជាជនខេតសំណើបណ្ដាស្ថាប័នមូលដ្ឋានត្រូវដកប័ណ្ណពិសោធន៍ដែលខាត់មិនអត្តនុម័តនិងធ្វើប្រហែក្រោយពេលមានព័ត៌មានដឹកនាំរបស់គណៈកម្មាធិការប្រជាជនខេតបណ្ដាមូលដ្ឋានត្រូវត្រួតពិនិត្យយ៉ាងរហ័ស ក្តាប់ជាក់ច្បាស់ចំនួនមនុស្សមកពីតំបន់អាសន្នជំងឺភៀសច្រើនមិនទំនាក់ទំនងផ្ទាល់ប៉ុន្តែបានចលនាដាក់ឲ្យនៅដាច់ដោយឡែកនៅផ្ទះតាមដានសុខភាពបណ្ដាមូលដ្ឋានត្រូវពង្រឹងមូលដ្ឋានសម្ភារៈធនធានមនុស្សនៅតំបន់ដាក់ឲ្យនៅដាច់ដោយឡែកថ្មីត្រៀមជាស្រេចទទួលអ្នកឆ្លងព្រំដែនដាក់ឲ្យនៅដាច់ដោយឡែកក្នុងលើកកំពូលបញ្ចូលឆ្នាំនេះ ចាប់តាំងពីពេលនេះសំណើបណ្ដាសមាមិត្តផ្សព្វផ្សាយរហ័ស ត្រូវប្រញាប់ប្រញាល់ក្នុងការងារចងអល់ដឹកនាំរបស់គណៈដឹកនាំចងអល់ការខេត្តដើម្បីធានាប្រជាជនតៃនិញបានទទួលបានចូលឆ្នាំថ្មីនេះគឺជាភារកិច្ចរបស់យើងព្រមទាំងគឺជាភារកិច្ចរបស់នយោបាយទាំងមូលត្រូវធ្វើល្អការងារព្រមព្រំគ្នាប្រញាប់ប្រញាល់សកម្មប៉ុន្តែត្រូវលំនឹងស្ងប់អារម្មណ៍ក្នុងការបង្ការទប់ស្កាត់ជំងឺ ទន្ទឹមនឹងនោះបណ្ដាមូលដ្ឋានក៏ត្រូវបង្កើនការងារផ្សព្វផ្សាយអនុវត្តប្រកាសព្រមានប្រាំប្រការត្រូវអនុវត្តរបស់ក្រសួងសុខាភិបាលពាក់ម៉ាស់រងាប់មេរោគកុំលៀតមិនប្រមូលដុំចានមនុស្សប្រកាសសុខភាពជូនសុខាភិបាលដំឡើងកម្មវិធីប្លូសូនលើទូរស័ព្ទផ្សព្វផ្សាយការងារត្រួតពិនិត្យពីនេះបណ្ដាទង្វើល្មើសអំពីមិនពាក់ម៉ាស់កន្លែងសាធារណៈនិងក្នុងការងារជួញដូរផលិតផលម៉ាស់ ទូរទស្សន៍ជនជាទីមេត្រីកន្លងមកក្រុមបេសកកម្មបណ្ដាស្ថាប័នឃោសនាអប្រុមខេត្តដោយលោកត្រិនវង្ភឿកសមាជិកគណៈបកខេត្តអនុប្រធានគណៈឃោសនាអប្រុមបកខេត្តតេនិញធ្វើជាប្រធានក្រុមបានអញ្ជើញទៅសាកសួរសុខទុក្ខលើកទឹកចិត្តកម្មាភិបាលយុទ្ធជនបានបង្កើនកម្លាំងបន្ថែមឡើងទៅបណ្ដាអង្គភាពការពារព្រំដែនខេត្តតេនិញរួមនឹងកងកម្លាំងនៅនឹងកន្លែងអនុវត្តភារកិច្ចគ្រប់គ្រងការពារព្រំដែននិងបង្ការទប់ស្កាត់អាសន្នជំង
Sumachikanum Krum, Bandak Texak Susuk, Lek the Chat, Jack Rumlek Nabanda Kalum Bak,
របស់កម្មាភិបាលយុតិជនការពីប្រំដែនខេត្តទាំងមូលនិងកម្លាំងការពីប្រំដែនបានពង្រឹងដល់សមរភូមិមុខប្រំដែនក្នុងការបង្ការទប់ស្កាត់ជំងឺកូវីដ-19ទន្ទឹមនឹងនោះសង្ឃឹមថាក្របកម្មាភិបាលយុតិជននៅតាមប្រព័ន្ធប្រំដែនខេត្តទីនិននិងពង្រឹងល្អប្រពៃណីវិរៈភាពរបស់កងទ័ពប្រជាជនវៀតណាមពង្រឹងល្អអត្តចរិតកងទ័ពអ៊ុំហប្រពៃណីដល់ត្រចះត្រចង់របស់កម្លាំងកងទ័ពការពីប្រំដែនទៅបិទស្ទាត់ក្នុងកាលៈទេសៈណាសន្តិភាព
ទូរទស្សន៍ជាទីមេត្រីការសម្រេចបែងចែកលំអិតទុនវិនិយោគសំណងជាសារវ័នចាប់តាំងពីដើមឆ្នាំគឺជាភារកិច្ចសំខាន់ត្រូវបានគណៈកម្មាធិការប្រជាជនខេត្តទីនិញប្រកល់ឲ្យមន្ទីរផែនការនិងវិនិយោគមន្ទីរសំណងនិងបណ្ដាម្ចាស់វិនិយោគសហការអនុវត្តផ្សព្វផ្សាយត្រូវតាមសន្ទុះដំណើរការនិងជំរុញខ្លាំងដល់ស្រ័យទុនកសាងជាសារវ័នឆ្នាំ2026 សរុបទុនកសាងជាសារវ័នសម្រាប់ឆ្នាំ2026គឺជាង4,500កោដុងរួមមានបណ្ដាប្រភពដោយខាងក្រុមនេះសរុបទុនវិនិយោគកសាងជាសារវ័នពីប្រភពទុនថាវិការរដ្ឋខេត្តយោងតាមសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាប្រជាជនខេត្តគឺជិត3,416កោដុងទុនថាវិការរដ្ឋមជ្ឈិមគឺជាង1,614កោដុង គណៈកម្មាធិការប្រជាជនខេតបានចងអរដឹកនាំបណ្ដាម្ចាស់វិនិយោគប្រញាប់សហការជាមួយនឹងមន្ត្រីផែនការវិនិយោគសម្រេចស្ថាពរការងារបែងចែកលំអិតបណ្ដាប្រភពទុនកសាងជាសារវ័នឆ្នាំ2026តាំងពីដើមឆ្នាំចំពោះគម្រោងការបញ្ជូនអនុវត្តបន្តត្រូវបន្តបំពេញនីតិវិធីសម្រាប់គម្រោងការថ្មីឆ្នាំ2026កំណត់បំពេញសម្រេចសំណុំឯកសាររបាយការណ៍ សំណើវិនិយោគផ្ញើយកទៅមន្ទីរផែនការនិងវិនិយោគយឺតបំផុតនៅថ្ងៃទី15ខែមីនាឆ្នាំ2026ដើម្បីអនុម័តផ្ញើជូនស្ថាប័នសមត្ថកិច្ចចុះហត្ថលេខាសម្រេចអនុញ្ញាតឲ្យដំណើរការទូរទស្សន៍ជនជាទីមិត្តរយៈការកន្លង ជីវភាពរស់នៅរបស់សម្ព័ន្ធយុវជនអ្នកពលកម្មជួបជាច្រើនការរំបាកដោយត្រូវរងឥទ្ធិពលរបស់អាសន្នជំងឺកូវីដ-19ដើម្បីចែករំលែកលើកទឹកចិត្តសម្ព័ន្ធយុវជនអ្នកពលកម្មទទួលឆ្នាំថ្មីឆ្នាំឆ្លូវឆ្នាំ2026មានបន្ថែមភាពកក់ក្តៅនៅសហជីពតំបន់សេដ្ឋកិច្ចខេត្តទីនិញជាច្រើនសកម្មភាពមានអត្តន័យជាក់ស្ដែងត្រូវបានចាត់តាំងឡើង នៅទីស្នាក់ការសហជីពតំបន់សេដ្ឋកិច្ចខេត្តទីនិញស្ថិតក្នុងតំបន់ឧស្សាហកម្មចាំងបាងជាសកម្មភាពមួយក្នុងបណ្ដាសកម្មភាពដោយមានអត្តន័យជាក់ស្ដែងដែលបានចាត់តាំងឡើងនៅទីនេះគឺជាកម្មវិធីភាសាទំនើបសុនរៀលជាង560ទំនិញតម្លៃ100ពាន់ដុំក្នុងមួយបានចែកជូនសមាជិកអ្នកពលកម្មដែលមានស្ថានភាពក្រលំបាកដោយសារត្រូវរងការចាត់ពលជំងឺកូវីដ-19អាស្រ័យសហជីពថ្នាក់មូលដ្ឋានជ្រើសរើស បណ្ដាមុខទំនិញនៅផ្សារទំនើបសុនរៀលគឺជាទំនិញចាំបាច់ក្នុងការប្រើប្រាស់ដូចជាមេកញ្ចប់ស្ករទឹកប្រៃជាដើមសរុបតម្លៃជាង50ដុំផ្ដំពីប្រភពចរណាពីបណ្ដាអាជីវករជំនួសឧបត្ថម្ភទុនទំនិញនោះសហជីពតំបន់សេដ្ឋកិច្ចខេត្តទីនិញសហការនិងអាជីវករបានចុះហត្ថលេខាសហការរៀបចំនៅតូបតាំងឡុកនៅមុខទំនិញប្រើប្រាស់គ្រឿងឧបភោគបរិភោគចាំបាច់តម្លៃពិសេសដោយបញ្ចុះតម្លៃពី15ដល់20%ឬពី20ដល់50ពាន់ដុំបណ្ដាសកម្មភាពប
ក្នុងឱកាសបញ្ជួយឆ្នាំថ្មីឆ្នាំ 2021សហជីពដំបន់សេដ្ឋកិច្ចមានផែនការចាត់តាំងកម្មវិធីបញ្ជួយឆ្នាំថ្មីជួបជុំគ្នាតបចប់សេចក្តីស្រឡាញ់ ក្នុងនោះនឹងចែកសម្បត្តិឡានមួយរយហាសបួនសម្បត្តិសម្រាប់កម្មករឆ្ងាយស្រុកជីច្រើនឆ្នាំមកនេះមិនមានលក្ខណៈទទួលឆ្នាំថ្មីជាមួយគ្រួសារស្របទឹកប្រាក់មួយរយចេសសិបប្រាំបីលានដុំនិងជូនអំណោយមួយរយម្ភៃចំណែកតម្លៃមួយរយម្ភៃលានដុំអាស្រ័យមូលនិធិទឹកចិត្តមាសចំនួនបឋមក្នុងមួយចំណែកតម្លៃមួយលានដុំចាត់តាំងនៅបណ្ដាសកម្មភាពវប្បធម៌សិល្បៈសប្បាយរីករាយនិងដោយភាពកក់ក្ដៅ ធ្វើតបតែប្រជុំមុខនឹងស្ថានភាពរាតត្បាតរបស់ជំងឺកូវីដ-19នេះសហជីពដំបន់សេដ្ឋកិច្ចខេត្តទីនិនដោយមិនចាត់តាំងប្រមូលផ្ដុំមនុស្សក៏ក៏លើយតែបន្តទៅវិញនិងបញ្ជូនដល់រាល់សមាជិកមូលដ្ឋានដើម្បីជួនឲ្យកម្មករដែលមានស្ថានភាពក្រលំបាកបណ្ដាសកម្មភាពវប្បធម៌សិល្បៈបានកាត់បន្ថយទាំងអស់ Tổ
ទូរទស្សន៍ជនជាតិទីមេត្រីជាយូរមកហើយដំណាំបកាស្បៃរឿងបានខ្លាយទៅជាមុខរបរនាំមុខចំនួនផលលំនឹងចំពោះប្រជាកសិករសង្កាត់ធៀបតាំងទីរំខេតវ៉ាថាញ់ប្រជាជននៅទីនេះដំណាំបកាស្បៃរឿងរៀងរាល់ឆ្នាំប៉ុន្តែនេះឱកាសបានចូលឆ្នាំថ្មីគឺជារដូវចម្បងបណ្ដាថ្ងៃនេះប្រជាជននៅទីនេះតែងតែមកមានញឹកថែទាំបកាត្រៀមប្រមូលផលដើម្បីបំរើបានចូលឆ្នាំថ្មីឆ្នាំនេះ អ្នកមានងឿងថេធូបាគឺជាគ្រួសារមួយក្នុងចំណោមគ្រួសារដំបកាយុឆ្នាំមកហើយនៅទីនេះផ្កាស្បៃរឿងពេលបណ្ដោះគ្រាប់ដល់ចេញផ្កាគឺពី 75 ដល់ប៉ុន្តែផ្កាស្បៃរឿងនៅតែអភិវឌ្ឍល្អនេះឱកាសបញ្ចូលឆ្នាំថ្មីតម្លៃផ្កាអាចនឹងឡើងខ្លះដោយហេតុនោះជាច្រើនគ្រួសារដាំផ្កាស្បៃរឿងនៅទីនេះកាន់តែរីករាយថ្មីត្បិតតែមិនប្រជែងបាននឹងជាច្រើនប្រភេទផ្កាផ្សេងប៉ុន្តែអ្នកដាំផ្កាស្បៃរឿងក៏អាចរកបាននឹងមុខរបរនេះពីព្រោះបញ្ចូលឆ្នាំមកដល់ទន្ទឹមនឹងជាច្រើនប្រភេទផ្កាគឺផ្កាស្បៃរឿងនៅតែមានជាច្រើនគ្រួសារជំរឹះ ដើម្បីដាក់តាំងក្នុងផ្ទះឬថ្វាយលើទូគោរពបូជាជីដូនជីតាទូរទស្សន៍ជនជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តតេនិញនាពេលនេះសូមបញ្ចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណទូរទស្សន៍ជននិងប្រិមិត្តដែលបានយកចិត្តតាមដាននៅកម្មវិធីនេះសម្រាប់នាងខ្ញុំនិងអ្នកប្រិយនៅកម្មវិធីនាពេលនេះសូមលំអរកាយលាដល់មេត្រីនិងសូមសន្យាជួយពេញនៅក្នុងកម្មវិធីលើក្រោយទៀត